ក្នុងឆ្នាំ2015នៅក្នុងខេត្តបន្ទាយមានជ័យមានពលរដ្ឋជាង300នាក់រងគ្រោះដោយសារពស់ចឹក នៅក្នុងឆ្នាំ2015កន្លងទៅនេះមន្ទីរពេទ្យបង្អែកកម្ពុជាជប៉ុនស្រុកមង្គលបុរីបានទទួលជនរងគ្រោះជាង300នាក់សុទ្ធតែត្រូវពស់ចឹកឲ្យរងរបួសធ្ងន់ស្រាលនិងត្រូវបានសង្គ្រោះផុតពីសេចក្តីស្លាប់លោកច័ន្ទវណ្ណីណាវុឌ្ឍចាវុធីណាវុឌ្ឍប្រធានមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាជប៉ុនស្រុកមង្គលបុរីបានឲ្យដឹងថាតាមចំនួនខាងលើបើគិតក្នុងមួយខែគឺមានអ្នកជំងឺដែលរងគ្រោះដោយសារពស់ចឹកចំនួន30នាក់ភ្
bộ tật đòi prey nâng chùm kè. Chìa mùi khí nụ đai lôc chuột khá, chả chuột khá. À tì kà rong sday tì sọc thmọ bộ kà bà này đang đại thác nọ khu nông chân nằm bì bọn đập rám bà tàm tù lê đại tà tụ bán nọ khu nông sọc thmọ bộ. Miên bà chìa bà rọt bà mang hà sập nẹ tòa bàn bù chật. Hai chùm bù mùi là hai đại trời bù chật cư đại sao tì bộ kế tàn tà đà chlo ở khu nông prey. Chlo sạc prey chập hình rư còn cặp chị đàm. លោកបានបន្តទៀតថាអ្នកដែលត្រូវពោះចឹករហូតដល់ស្លាប់ភ័យច្រើនតែងតែទៅរកគ្រូខ្មែរឲ្យព្យាបាលមិនប្រមោកមិនទីពេទ្យទៅបង្កគ្រោះថ្នាក់ឲ្យប៉ះពាល់ដល់ជីវិតបែបនេះ